好了。បាទជំរាបសួរបងប្អូនពុកម៉ែលោកតាយាយបងប្អូនបាទថ្ងៃនេះខ្ញុំមានជាមជុំដល់បងប្អូនណាបាទជួបពេញគេបងប្អូនណាបាទមានដំណាំបងប្អូននេះមកស្វាយបងប្អូនណាអូមិនឆានមុខហ่ะសំបែកបែកគូផ្លែបុត្រានិងផ្លែកំពូបងប្អូនបាទហើយនិងអំបិលបងប្អូននេះអំបិលមកពេញបងប្អូនណាហើយបងប្អូនណាខាងឃើញហើយស្វាយហើយឡើងបងហើយហើយ好了好了我去哇我来发发发我拍的来哦好了对对上面好了到你有吗
ូនផ្លែផ្លែព្រះជួអលបោះជូរហូបជូរជូរហាពេលមកផ្អែមជូរបងស្វាយនឹងជូរដែរសាររបស់ជូរមកហៅជូរមែនចុចនឹងគេតែមួយតាផ្លែខ្វិតបងប្អូនខំគូអោះគូបងសាផ្លែទៅគុំមួយទៀតបែកគូយ៉ាងផ្អែមខាងដើមបងក្រៅហ្នឹងជូរជូរអញ្ចឹងបងអីយ៉ាងអត់ជូរគេស្ពតទឹកអា
បងអើយអត់ជួបពីម្ដុំហើយនឹងផ្លែគាត់ខ្លះផ្លែបែកគូខ្លះអែតអរគុណបងប្អូនបានទស្សនាបងណាអរគុណច្រើនបងណាជួបគ្នាវីដេអូបន្តបងណាអរគុណច្រើនបានជម្រាបលាបងប្អូនបាទបាយបាយអរគុណច្រើនបងប្អូន